បាទថ្ងៃនេះខ្ញុំមានកិត្តិយសក្នុងការអានព្រះបន្ទូលព្រះអង្គនៅក្នុងគម្ពីរលោកុត្តមជំពូក23ជូនបងប្អូនស្ដាប់ដូចតទៅព្រះគម្ពីរលោកុត្តមជំពូក23ផ្នូររបស់សារ៉ានាងសារ៉ាអាយុបាន127ឆ្នាំនោះជាចំនួននៃឆ្នាំអាយុរបស់នាងរួចនាងស្លាប់នៅក្នុងក្រុងគីយ៉ាត់អឺបាទៅគឺជាហេប្រុននៅក្នុងស្រុកកាណានអាប់រ៉ាហាំក៏បានមកដើម្បីកាន់ទុក្ខហើយយំសោកនឹងសពសារ៉ារួចគាត់ក្រោកចេញពីមុខសពទៅនិយាយនឹងពួកកូនចៅហេតថាខ្ញុំជាអ្នកដតីដែលគ្រាន់តែសំណាក់នៅជាមួយនឹងអ្នករស់គ្នាតែប៉ុណ្ណោះដូច្នេះសូមឲ្យខ្ញុំមានកន្លែងកប់ខ្មោចនៅជាមួយនឹងអ្នករស់គ្នាផងដើម្បីឲ្យខ្ញុំបានយកសពនេះពីមុខខ្ញុំចេញទៅកប់នោះពួកកូនចៅហេតគេឆ្លើយទៅអាប់រ៉ាហាំថាលោកម្ចាស់អើយសូមស្ដាប់យើងខ្ញុំលោកជាអ្នកធំរបស់ព្រះដែលនៅជាមួយនឹងយើងខ្ញុំរាល់គ្នាដូច្នេះសូមឲ្យលោកកប់សពរបស់ប្រពន្ធលោកនៅក្នុងផ្នូរដែលល្អជាងគេរបស់យើងខ្ញុំចុះក្នុងពួកយើងខ្ញុំនោះគ្មានអ្នកណាមួយនឹងប្រកែកថាមិនឲ្យលោកកប់ខ្មោចនៅក្នុងផ្នូររបស់យើងខ្ញុំនោះទេនោះអាប់រ៉ាហាំក្រោកឡើងអោនគោរពចំពោះអស់ពួកកូនចៅហេតដែលនៅស្រុកនោះហើយក៏និយាយថាបើអ្នករាល់គ្នាសុខចិត្តឲ្យខ្ញុំយកសពនេះពីមុខខ្ញុំទៅកប់នោះសូមស្ដាប់ខ្ញុំសិនសូមជួយអង្វរអេប្រុនជាកូនសូហាជំនួសខ្ញុំផងឲ្យគាត់ចំណាយរអាងម៉ាក់ពេឡាដែលនៅចុងចំការរបស់គាត់មកខ្ញុំគឺសូមឲ្យគាត់លក់ពេញថ្លៃមកខ្ញុំទុកជាកេរអាករសម្រាប់ជាទីកប់ខ្មោចនៅកណ្ដាលពួកអ្នករស់គ្នាចុះរីឯអេប្រុនជាសាហេតគាត់ក៏អង្គុយជាមួយនឹងពួកបងប្អូននោះដែរហើយគាត់ឆ្លើយទៅអាប់រ៉ាហាំនៅមុខពួកបងប្អូនខ្លួនគឺនៅចំពោះអស់ពួកអ្នកដែលចូលតាមទ្វារក្រុងនោះថាទេលោកម្ចាស់អើយសូមស្ដាប់ខ្ញុំវិញចំការនោះខ្ញុំជូនលោកហើយព្រមទាំងរអាងដែលនៅឯនោះដែរខ្ញុំជូនលោកទាំងអស់នៅមុខពួកបងប្អូនសាសខ្ញុំនេះហើយសូមលោកកប់សពរបស់ប្រពន្ធលោកចុះអាប់រ៉ាហាំក៏អោនខ្លួនគោរពចំពោះពួកអ្នកស្រុកនោះហើយនិយាយទៅអេប្រុននៅចំពោះមុខពួកអ្នកស្រុកថាបើអ្នកសុខចិត្តនោះសូមស្ដាប់ខ្ញុំវិញខ្ញុំនឹងចេញថ្លៃចំការឲ្យសូមយកពីខ្ញុំចុះរួចខ្ញុំនឹងកប់សពនៅទីនោះអេប្រុនក៏ឆ្លើយទៅអាប់រ៉ាហាំថាលោកម្ចាស់អើយសូមលោកស្ដាប់ខ្ញុំចុះបើចំពោះលោកហើយនឹងខ្ញុំនោះដីដែលថ្លៃ400រៀលមិនជាការអ្វីទេដូច្នេះសូមអញ្ជើញលោកកប់សពចុះអាប់រ៉ាហាំក៏ស្ដាប់តាមអេប្រុនហើយក៏ថ្លឹងប្រាក់ប្រគល់ឲ្យអេប្រុននៅចំពោះមុខនៃពួកកូនចៅហេតតាមដែលគាត់និយាយគឺជាប្រាក់400រៀលដែលពួកជំនួញធ្លាប់ចាយដូច្នេះចំការរបស់អេប្រុនដែលនៅម៉ាក់ពេឡាខាងមុខម៉ាមរ៉េនិងរអាងដែលនៅទីនោះហើយនឹងដំណាំដែលនៅក្នុងចំការនោះព្រមទាំងរបងព័ទ្ធជុំវិញផងបានប្រគល់ផ្ដាច់ទាំងអស់ទុកជាគេរបស់អាប់រ៉ាហាំនៅមុខពួកកូនចៅហេតគឺនៅចំពោះមុខនៃអស់អ្នកដែលចូលតាមទ្វារក្រុងគេរួចអាប់រ៉ាហាំក៏កប់សពសារ៉ាប្រពន្ធគាត់នៅក្នុងរអាងនៃចំការម៉ាក់ពេឡាខាងមុខម៉ាមរ៉េទៅឯម៉ាមរ៉េនោះគឺជាហេប្រុនក្នុងស្រុកកាណានចំការនិងរអាងដែលនៅទីនោះពួកកូនចៅហេតបានប្រគល់ផ្ដាច់ទៅអាប់រ៉ាហាំទុកសម្រាប់ជាកន្លែងកប់ខ្មោចតទៅចប់លោកកបាត់ជំពូក23សូមព្រះអង្គប្រទានពរអាមែន